មស្ការព្រះតេរានុថេរៈគ្រប់អង្គសូមគោរពជំរាបសួរដល់អាយដមលោកជំទាវទាំងអស់ថ្ងៃនេះដែរក្រុមការងារវិទ្យាស្ថានពុទ្ធកសាខាវត្តអន្តរជាតិមានខ្ញុំបាទដែលជាប្រិទ្ធបរោះហើយនឹងក្រុមការងារវិស្វករណាយើងថ្ងៃនេះយើងចុះមកមើលស្ថានភាពដីដែលយើងនឹងរៀបចំសាងសង់កុដិមួយចំនួនដើម្បីជាកន្លែងស្នាក់នៅរបស់ព្រះសង្ឃសិនហើយកុដិនេះដែរយើងរៀបចំប្រហែលជា2កុដិដំបូងណាដែលអាចនឹងរតនាព្រះសង្ឃលោកមកសម្រាកថ្ងៃចុងសប្តាហ៍ឬក៏អីចឹងសិនហើយជាពិសេសកុដិទាំងពីរនេះក៏យើងអាចស្ប៉ាន់ស្មានតម្លៃអាចថា20000ជាងឬក៏30000តាមកុដិជាក់ស្ដែងហើយក៏មានម្ចាស់សទ្ធាមួយចំនួនហ្នឹងក៏ណាបានរៀបចំចាត់ចែងរៃអង្គាសគ្នានឹងបានមកចំនួនណាតាមដឹងមកគឺគាត់គាត់ប្រាប់ថាអាចនឹងចូលជាបច្ច័យខ្លះខ្លះសិនមែនតើគាត់ទាំងអស់ហ្នឹងយើងតម្លៃនេះគាត់ជាតម្លៃរបស់គាត់ទេដែល20000ជាងឬក៏30000នេះគាត់ជាតម្លៃរបស់គាត់ទេជាក់ស្ដែងនៅក្នុងទីនេះយើងត្រូវរៀបចំចាក់ដីប្រហាប់ដីបន្ថែមទៀតកន្លែងដែលយើងត្រូវរៀបចំសាងសង់គាត់ហ្នឹងអាចចូលទៅ20000ជាងបងណាអាច20000ជាងថែមទៀតឬក៏30000អីនោះគាត់យើងរៀបចំដីត្រូវចាក់ឲ្យ2ម៉ែត្របាទហើយតំបន់នេះយើងមើលទៅគឺប្រៃឈើដូចជាมันជាប្រភេទឈើអីធំដុំដែលយើងអាចរសាទុកបានទេជាប្រភេទឈើតូចតូចហើយមានឈើធំមួយចំនួនដែលយើងនឹងរក្សាទុកគឺដើម្បីជាម្លប់នៅកន្លែងរៀបចំសាងសង់គាត់ថ្មីតែគាត់ថ្មីនេះបន្ទាប់ពីយើងរៀបចំហើយគឺយើងនឹងយកប្រភេទឈើធំយកមកដាំតែម្ដងណាប្រភេទឈើធំធំយើងយកមកដាំនៅទីនេះតែម្ដងដើម្បីឆាប់បានម្លប់ត្រជាក់ដល់ប្រសង់ដែលលោកនឹងនិមន្តមកគង់សម្រាប់នៅទីនេះនេះគាត់ជាកិច្ចដំបងហើយជាការប្រកាសហើយកណាគុណចាស់ហើយខ្ញុំដឹងពីការរៀបចំសាងសង់ផ្សេងៗនៅវិទ្យាស្ថានរបស់យើងហើយយើងចាប់ដើមរៀបចំសាងសង់គាត់ដើម្បីប្រសង់គង់នៅទីនេះជាកិច្ចដំបងមុននឹងរៀបចំនៅក្នុងប្លង់មេរបស់យើងគឺរៀបចំមានប្រាសមានអាគារធំៗឲ្យផ្សេងៗហ្នឹងគឺយើងរៀបចំជាមួយនឹងគាត់ប្រសង់គង់នៅមុនណាសូមអរគុណនិងសូមអរគុណគ្រប់លា